Hello? Nee, a hang a high. Have a plate. Oh, that I never long did it. Mưa score là mid. Sân khâm ta vì mình toàn chỗ sọc khám ai, hai phải chịu bóng bộ sọc khám ai mình đăng. Hai bạn đăng ai bây giờ chẳng lãng kìm rùi. Mưa chú mua tới, mưa đặt xe đang tới. Nhóm bạn thì dây chạy được một khát đại hai. Ok, ba. Thế là chúng ta đánh bảo năng. Nâng ngay còn lên dừng. Còn lên dừng dây bì bảo vọt. Hai con năng. Ô nì à. Ô nì. Mình dừng dây năng dạ. Dạ. Đã thêm năng tiết rồi. Ơi. Super library. นี่อากาศไลบรีเนี่ยเคยโดนสกมายมันตายคืนผู้สมัยเลยนี่เฮ้อากาศไลบรีเคยเนี่ยเคยอากาศดัดนั่งเนี่ยนี่นะนี่เฮ้ยืนติดดอจังมาชมัวจังเต๋อเนี่ยชมัวออเตอร์ชมัวThe poem, the author named the title, the Gospel according to the Da Vinci Code, author Boy Kenneth, a young dog, eh? Eh? We damn chung. Well, a young author, chung, the young, the library, eh? So, chung, chung, dog. Got nung? Dun brown nung? Got.វាប្រហាយើងថាគម្ពីរគាត់អត់បានរៀនគម្ពីរហើយគាត់មិនមែនជាអ្នកប្រវត្តិសាស្ត្រអីត្រឹមត្រូវទេគាត់សរសេររបៀបជា fiction វាជារឿងនិទានបន្ថែមបន្ថយគាត់ថាគម្ពីរយើងហ្នឹងណាតែ manuscript ទាំងអស់នេះបង្ហាញថ្ងៃមុនគាត់ថា manuscript អស់ហ្នឹងណាជាដល់ហ្នឹងតែតាមសភៅរបស់លោកណាមួយទៅខ្ញុំផ្លិចហើយមើលផ្លិចបាត់ហើយគាត់ថាយើងមានជាង5000ណាយើងមានជាង5000 manuscript អើយពីណាគេអើយស្អី Josh McDonald ឬក៏អើយម្នាក់ទៀតនោះហើយstrolling ដូច្នេះវាមិនកំណត់ខ្ញុំទេគឺជាអ្នកគេទៅសិក្សាគេទៅរកឃើញហើយអ្នកប្រាជ្ញាគេរៀនទ្រៀនតគ្នាទៅគេឃើញសិក្សាតតគ្នាទៅគេឃើញអញ្ចឹងណាដូច្នេះរឿងអស់ទាំងហ្នឹងជារឿងដែលយើងអត់ដឹងហើយបើយើងអត់ដឹងពូគ្រូគង្វាផាសទ័រជាមិនបានរៀនជ្រៅទេជាមិនមែន major ខាង biblical study ប្រវត្តិសាស្ត្រអីទេយើងរៀនបានតិចតិចទេព្រោះយើងមិនមែនមុខវិជ្ជាខាង biblical study ដូចហ្នឹង Dan Brown នោះគាត់លាងយើងណាលាងយើងខ្ញុំបានគាត់ថាចេះចាំចូលទៅទៀតគាត់ថាឧទាហរណ៍ថាកូពីដែលយើងមានសពថ្ងៃហ្នឹងប៉ុន្តែយើងអត់បានយកកំពីរបស់ Gospel according to Thomas របស់ Gospel according to Barnabas អីគេមានលេខរបស់គេបញ្ជីរបស់គេគេថាយើងនឹងគ្រីស្ទានយើងរើសយកតែពុទ្ធបដិបាអញ្ចឹងណាពីដើមណាបដិបាអញ្ចឹងយើងប្រមៃប្រមោចូលមកយើងដាក់ទៅណោះនេះវិវរណៈដាក់ក្រោយគេទៅនេះអញ្ចឹងអញ្ចឹងទៅដាក់ទៅទៅវាបាន27សប្ដាហ៍ហ្នឹងណា
តែពីដើមវាមិនមែន27ចឹងទេបន្ថែមតិចតិចដល់ទីម្ដងទៅនេះគួរសមដែរបុរាណដែរចាស់ដែរនេះ American Bible Society ឆ្នាំណាក្រដាស់ចឹងក្រហមអស់ហើយឆ្នាំ46 copyright មួយទៀតដល់ឆ្នាំ52ដល់យក52ចាស់មើលក្រដាស់ឡើងក្រហមអស់ហើយណាក្រដាស់ក្រហមអស់ហើយ52បងខ្ញុំបងខ្ញុំ11ឆ្នាំ19ឆ្នាំមានអាធំមួយទៀតប៉ុណ្ណឹងនៃឆេកបានលើកមកបាក់ធ្ងន់នេះអីនេះ Revised Standard Version ហើយជំរាបហើយថានេះល្អជាងបកប្រែត្រូវជាងត្រូវជាង King James ហើយកដាស់អស់ហ្នឹងខ្ញុំចំបោះសកលនៅ library រាប់ឆ្នាំអូខេចូលឈ្មោះ Hello បន្តិចទៀតអស់នេះទុកនេះមួយសិនអត់ស្លាប់លើរៀនទៅអស់ពីទៅឥឡូវមើលច្បាស់ទៅនេះថ្ងៃមុននិយាយទៅរមតាំងឃើញអូឆ្នាំឆ្នាំទៅដឹកទៅដឹកមកនៅឆេកនោះ library នៅឆេក office នៅឆេកធំសួរដាក់ផ្ទះជួយគេទេវាពិបាកមិនទេខ្លួនឯងណាហើយនិយាយរឿងផ្ទះរឿងជួលទៅថ្ងៃខ្ញុំក៏ទៅនិយាយតិចចាព្រោះបើយើងខំសវត្តអីបានសវត្តហ្នឹងបានហ្នឹងបើយើងខំរៀនយើងបានសញ្ញាបត្រទៅហើយបើរៀនខាងកូពីយើងបានសញ្ញាបត្រកូពីទៅប៉ុន្តែយើងអត់មានលុយយើងអត់មានការងារល្អយើងអត់មាន professional job យើងមិនវិស្វករ engineer អីទេដូច្នេះយើងនឹងរស់តាមសមាជីវោហើយបើអស់លោកគ្រូខ្លះនោះគេមានផ្ទះពីរផ្ទះបីឡានគេលយផ្ទះ living room គេធំគេដាក់អីទូដាក់ចាននោះឆៃណាឆៃនេះឆៃស្អីដាក់ចានដាក់អីមិនដែលមានហៅគេទៅអាដាក់ចានអីគេតាំងគេណាគេតាំងផ្ទះគេតាំងចានបើតែអត់បានយកលុយទិញសភៅមើលទេព្រោះគាត់ជាគ្រូកងវិលគាត់អត់ចំណាយរឿងលុយអត់ចំណាយទិញសភៅអត់ចូលសាលារៀនទេណាវាជាវាតាមផ្ដាតាមការដែលគេចង់បានណាប្រទេស restaurant ម្ដងគេ2 300ដុល្លារគេអត់ស្ដាយទេព្រោះទិញសភៅ30 40 50គេអត់ទិញមួយទេហើយតែបង្រៀនតែអធិប្បាយទៅតាមគាត់ហ្នឹងទៅគេច្រើនពេកហើយនេះហើយក្រិច New Testament ហើយនេះអាខូនក្រិចនេះណាហើយមើលទៅតើមិនមែនជាងាយទេណាមិនមែនជាការងាយរៀនក្រិចនេះជាសញ្ញាថ្មីក្រិចមិនមែនរៀនងាយបកប្រែកើតទេណារៀនមកតាក់ពីស្នាក់មិនមែនយកមកអីសជាសអានឡាយកើតទេហើយគេមានសភៅរបស់គេតែណាហើយស្ថាបខាយលើកមុននោះគឺកាលណាយើងបើយើងចង់ឆ្ងល់ជឿមើលវចនានុក្រមដែលគេសរសេរគេបញ្យលអស់សេចក្តីនេះបញ្យលអស់សេចក្តីទៅអារឿងភាសាក្រិចនេះមិនមែនជាការងាយស្រួលទេនេះណាទីណាបាត់អស់ឃើញចង់ឃើញអីស្ដេចយើងត្រូវសិក្សាអូខេឥឡូវយកអារកឃើញចឹងទៅអណវាយរាប់បរិຫານច្រើនដងដែរហើយនេះក៏បានណវាយ
โอเคก็บ้านน่าบ้านมั้ยจิ๊ดๆนี่ว่าโชว์บังหายบังหายจอยน้ำมอดงี้นะงี้นะแต่ยังยังเรียนโอเคออนอร์มันไครสเลอร์นี่ว่าออนอร์มันไครสเลอร์ Encyclopedia ว่ายังจังเมื่ออัตบัตนามวยนึกน้องกับปียังเมื่อแต่กิจสัยอ๋อสิกระไดเป็นหยดนะสายสบายดีลาได้เต็มมาโอเคแล้วยังยัยภาษากรีกคือมีวรรณานุกรมคือให้นี่ professor นี่นั่งให้มวยติดนั่งให้รามาตินน่ะชื่อ professor now fuller seminary professor greek professor new testament